ក្នុងឱកាសអញ្ជើញបើករដ្ឋានជាផ្លូវការនៅគម្រោងប្រជិកហ្វូណនដេជោនាព្រឹកថ្ងៃទី5ខែសីហាឆ្នាំ2024សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានដឹកឡើងថាដូនតាខ្មែរសម័យហ្វូណនពិតជារីករាយពេលឃើញខ្មែរជំនាន់ក្រោយសាងសង់ប្រជិកហ្វូណនឡើងវិញដែលជាការបន្តចក្ខុវិស័យរបស់ពួកគាត់ឡើងវិញដើម្បីជាប្រយោជន៍ដល់សេដ្ឋកិច្ចនិងសង្គមរបស់ប្រជាពលរដ្ឋនិងប្រទេសកម្ពុជាទាំងមូលសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាមានសុតិធិនិយមថាបុព្វបុរសដូនតាខ្មែរសម័យនគរភ្នំឬសម័យហ្វូណនពិតជារីករាយជាក់ជាពំខាននៅពេលឃើញកូនចៅខ្មែរចំនួនក្រោយរួមកម្លាំងគ្នាសាងសង់ប្រជិករបស់ពួកយើងឡើងវិញគឺប្រជិកហ្វូណនដេជោដែលជាការបន្តចក្ខុវិស័យរបស់ពួកគាត់ឡើងវិញដើម្បីជាប្រយោជន៍ដល់សេដ្ឋកិច្ចសង្គមរបស់ប្រជាពលរដ្ឋនិងប្រទេសកម្ពុជាទាំងមូលគួរជម្រាបផងដែរថារាជានាចក្រភ្នំឬហ្វូណនគឺជារាជានាចក្រដំបូងបង្អស់របស់ប្រទេសកម្ពុជាដែលបានបង្កើតឡើងតាំងពីដើមគ្រិស្តសករាជមកម្ល៉េះនាបឋមសម័យនោះដែរបុព្វបុរសខ្មែរបានកសាងប្រជិកជាច្រើនខ្សែពីសមុទ្រកាត់មករាជធានីបុរីអង្គរសម្រាប់បម្រើដល់វិស័យដឹកជញ្ជូននិងជាផ្លូវពាណិជ្ជកម្មទៅមកជាមួយនឹងពួកឈ្មួញបរទេសប្រជិកទាំងនេះបានចូលរួមកសាងរាជានាចក្រភ្នំប្រកបដោយភាពរុងរឿងភាពសម្បូរសប្បាយនិងកសាងទំនាក់ទំនងយ៉ាងល្អជាមួយនឹងបរទេសជិតឆ្ងាយនានាតាមរយៈការធ្វើពាណិជ្ជកម្មនិងការទូតប៉ុន្តែនៅពេលរាជានាចក្រភ្នំចុះខ្សោយនិងដួលរលំទៅប្រជិកទាំងនោះក៏បានបាត់បង់តួនាទីសំខាន់ឡើងមានការប្រើប្រាស់សម្រាប់វិស័យពាណិជ្ជកម្មធំដុំតទៅទៀតព្រោះតែប្រទេសកម្ពុជាផ្លាស់ប្ដូររាជធានីនិងមានទន្លេធំធំជាផ្លូវពាណិជ្ជកម្មជំនួសវិញដូចជាទន្លេមេគង្គទន្លេសាបជាដើមលុះមកដល់សក្តារសន្តិភាពនៅពេលបច្ចុប្បន្ននេះរាជរដ្ឋាភិបាលកម្ពុជាក៏បានកោះរំលើងស្ដារប្រជិកចាស់តាំងពីសម័យហ្វូណននោះដើម្បីស្ដារតួនាទីក្នុងវិស័យដឹកជញ្ជូននិងពាណិជ្ជកម្មឡើងវិញក្រោមការប្រសិទ្ធនាមថ្មីថាប្រជិកហ្វូណនដេជោនេះឱកាសអញ្ជើញបើករដ្ឋានជាផ្លូវការនៅគម្រោងប្រជិកហ្វូណនដេជោនាប្រថ្ងៃទី5ខែសីហាឆ្នាំ2024សម្តេចធិបតីហ៊ុនម៉ាណែតបានលើកឡើងថាប៉ុន្តែមានអ្នកមួយចំនួនប៉ុន្តែចំនួនសម្ដីតូចណាស់បើប្រៀបធៀបជាមួយសម័យនេះទេព្រោះបងប្អូនយល់ថាវាមិនសំខាន់អ្នកណាធ្វើអ្នកណាចូលរួមធ្វើទេឬមួយចូលរួមដោយផ្ទាល់ដល់ប្រយោលទេបងប្អូនទាំងអស់បានចូលរួមដោយផ្ទាល់តាមការផ្ដល់កម្លាំងចិត្តនេះឯងនេះហើយដែលខ្ញុំនិយាយថាស្មារតីរួបរួមជាតិបើខ្មែរបែកបាក់ខ្មែរធ្វើអីបន្តកើតទេតែបើខ្មែររួមគ្នាគម្រោងមួយធំយើងរំកិល4ខែមុនហើយយើងបដញ្ញាចិត្តធ្វើឲ្យបានហើយនេះហើយដែលជាអត្តន័យនិងលក្ខណៈពិសេសនៃគម្រោងប្រជិកហ្វូណនដែលជាគម្រោងប្រវត្តិសាស្ត្រហើយបព្វបុរសយើង2000ឆ្នាំមុនគាត់ក៏មានសប្បាយរីករាយដែលឃើញកូនចៅជំនាន់ក្រោយ20សតវត្សក្រោយបានរួមគ្នាដើម្បីបន្តនៅចក្ខុវិស័យរបស់គាត់ដើម្បីរីកចម្រើនកសាងហេដ្ឋារចនាសម្ព័ន្ធផ្លូវទឹកមួយនេះដើម្បីជំរុញសេដ្ឋកិច្ចលើកកម្ពស់កិត្យានុភាពឯករាជ្យជាតិនិងអធិបតេយ្យភាពកម្ពុជាយើងរួមគ្នាយើងសាមគ្គីគ្នាយើងកសាងសមិទ្ធផលរួមដើម្បីជាតិរបស់យើងដែលមាននៅឋិតទេរាប់រយឆ្នាំតទៅមុខទៀតខ្ញុំគិតថាយើងទាំងអស់គ្នានៅទីនេះព្រោះគម្រោងដែលអាចធ្វើមិនមែនធ្វើ500ឆ្នាំនោះទេបញ្ញាឯកឧត្តមសុនចន្ទុលបានបញ្ជាក់ថាយើងគ្រោងធ្វើក្នុងរយៈពេលតែ3-4ឆ្នាំអញ្ចឹងយើងទាំងអស់គ្នានៅទីនេះថ្ងៃនេះថតរូបទុកទៅតែថ្ងៃទី5ខែសីហាឆ្នាំ2024
យើងអង្គុយទីនេះឃើញប្រែកដែលជីកបានបន្តិចបើការដ្ឋាន5ឆ្នាំក្រោយយើងនាំគ្នាមកវិញដើម្បីជីកទូកលេងតាមនេះធ្វើដំណើរពីភ្នំពេញទៅខេត្តព្រះសីហនុទៅខេត្តតាកែវទៅខេត្តកំពតខេត្តកែបតាមផ្លូវទឹកប្រជាពលរដ្ឋដែលរស់នៅតាមតំបន់ដែលត្រូវតាមកន្លងដែលយើងត្រូវធ្វើអាចប្រមើមើលថ្ងៃនេះកន្លែងនេះខ្ញុំឃើញថាបងប្អូនកន្លែងខ្លះមានបលាយតូចមួយដែលសល់ពីមុនដែលរាំងដែលស្ងួតដែលគោកកប់នៅខាងក្រោយផ្លូវជាតិនៅឆ្ងាយដែលមានដីនៅខាងក្រោយនៅក្នុង5ឆ្នាំទៀតកន្លែងនោះនឹងក្លាយទៅជាសក្តានុពលសេដ្ឋកិច្ចសម្រាប់បងប្អូនសម្រាប់បង្កើតនៅអាជីវកម្មផ្សេងៗបង្កើតនៅកសិឧស្សាហកម្មនៅតំបន់ឧស្សាហកម្មដែលអាចឲ្យបងប្អូនមិនមែននៅខ្សត់នៅឆ្ងាយជាងគេទៀតទេប៉ុន្តែទៅជារស់នៅតាមកន្លែងនិងតាមបណ្ដោយផ្លូវបណ្ដោយផ្លូវទឹកមួយដែលមានចរាចរណ៍លែងស្ងាត់ជាងមុនទៀតដែលធ្វើឲ្យសេដ្ឋកិច្ចជីវភាពរស់នៅរបស់បងប្អូនដឹងប្រែប្រួលថតទុកឲ្យហើយគ្រប់គ្នាមានកាមេរ៉ាហើយថតទុកទៅកុំឲ្យស្ដាយបើគេជីក100ម៉ែត្រហើយមិនអាចទៅថាសុំយកដីមកចាក់វិញសិនខ្ញុំថតទុកទៅទេគឺទុកឲ្យហើយហើយថតតំបន់ហើយខ្ញុំសុំឲ្យក្រុមការងារដែលចោះធ្វើថតទុកតាមបណ្ដោយ180គីឡូនេះតើតើថ្ងៃដែលយើងបើកការដ្ឋានសភាពយ៉ាងម៉េចពេលដែលចប់បើកការដ្ឋានហើយ20ឆ្នាំក្រោយនៅពេលដែលសេដ្ឋកិច្ចលូតលាស់តើវាប្រែប្រួលយ៉ាងម៉េចនេះតម្លៃណាស់រូបថតបាសិលឹកនេះសម្តេចថាបតីបានបន្តថាទោះបីមានអ្នករិះគន់ចំពោះការកសាងប្រជិកនេះក៏ពិតមែនតែបើប្រៀបធៀបជាមួយនឹងកម្លាំងអ្នកគ្រប់គ្រងដ៏ច្រើនលឹះលប់នោះគឺមិនមែនជាបញ្ហារាំងស្ទះនោះទេការចូលរួមផ្តល់កម្លាំងចិត្តពីសំណាក់ប្រជាពលរដ្ឋនេះហើយដែលសម្តេចតែងនិយាយថាស្មារតីរួបរមជាតិដែលបានជំរុញអរិយរដ្ឋភិបាលបដិញ្ញាចិត្តធ្វើគម្រោងប្រជិកនេះឲ្យបានដែលនេះហើយគឺជាស្មារតីនិងអត្ថន័យនៃគម្រោងប្រជិកហ្វូណុនដេជោសម្តេចថាបតីនាយករដ្ឋមន្ត្រីបានលើកទឹកចិត្តដល់ប្រជាពលរដ្ឋសុំថតរូបក្នុងថ្ងៃបើកការដ្ឋានប្រជិកនេះឲ្យបានគ្រប់គ្នាចាំដល់ថ្ងៃសម្ពោធដាក់ឲ្យប្រើប្រាស់នាប្រាំឆ្នាំក្រោយសម្មឹកជិះទូកលេងកំសាន្តនៅតាមប្រជិកនេះទៅខេត្តតាកែវខេត្តកំពតខេត្តកែបជាដើមម្យ៉ាងវិញទៀតចំពោះប្រជាពលរដ្ឋដែលរស់នៅតាមបណ្ដោយប្រជិកនេះដែរនៅពេល5ឆ្នាំក្រោយតាមបណ្ដោយប្រជិកនឹងក្លាយទៅជាសក្តានុពលសេដ្ឋកិច្ចសម្រាប់ប្រជាពលរដ្ឋសម្រាប់បង្កើតនៅអាជីវកម្មផ្សេងៗបង្កើនរបរកសិកម្មឬឧស្សាហកម្មដែលធ្វើអាជីវភាពរស់នៅនិងប្រែប្រួលរីកចម្រើននេះបើតាមការបន្ថែមរបស់សម្តេចថបដីហ៊ុនម៉ាណែតសម្ជាផងដែរថាគម្រោងប្រជិកហ្វូណុនដេជោគឺត្រូវបានផ្ដួចផ្ដើមដោយសម្តេចដេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីនិងជាប្រធានប្រសិទ្ធិឲ្យបន្តជំរុញការអនុវត្តដោយសម្តេចថបដីហ៊ុនម៉ាណែតដើម្បីជាអត្ថប្រយោជន៍ដល់ជាកម្ពុជាជាពិសេសវិស័យដឹកជញ្ជូនដូចជាកាត់បន្ថយតម្លៃដឹកជញ្ជូនកាត់បន្ថយពេលវេលានិងចំណាយការខូចខាតផ្លូវថ្នល់ការកកស្ទះចរាចរណ៍គ្រោះថ្នាក់ចរាចរណ៍ក៏ដូចជាកាត់បន្ថយនីតិវិធីសម្រាប់នាវានិងបែបបន
តនៅក្នុងការឆ្លងកាត់ទំនេញពីកម្ពុជាទៅសមុទ្រកាបង្កាត់តំបន់ពាណិជ្ជកម្មតំបន់សេដ្ឋកិច្ចពិសេសការអភិវឌ្ឍផែនរណបថ្មីថ្មីជាច្រើនការពង្រីកតំបន់អភិវឌ្ឍកសិកម្មធារាសាស្ត្រវិរិយវប្បកម្មទេសចរជួយរំដោះទឹកចំនួននៅក្នុងរដូវវស្សាជួយបង្កើនផលត្រីទឹកសាបនៅតាមប្រែកអចលនទ្រព្យនិងការវិនិយោគផ្សេងៗនិយាយជារួមគម្រោងប្រជីហ្វូណុនដេជោនេះគឺជាគម្រោងបម្រើផលប្រយោជន៍ជាតិដ៏ធំធេងទាំងសេដ្ឋកិច្ចសង្គមចំណេញផ្ទួនផ្ទួនទិញផ្ទះបានមាសសុទ្ធរហូតដល់12ដំឡឹងពីបូរីមេកុងឡែនឥឡូវនេះ